đây phục mai bằng bốn ở khné và cùng chỉ thay cho môi nâng VTUBE từng ở khné ba ngày đi VTUBE xong bằng hai phục mai bằng bốn ở khné nơi được biết ba bắt đầu tập lại cho môi nâng Seatel ba xongรับ Seatel ก็មានការបដូរទឹកប្រាក់ដែរបងប្អូនទាំងអស់គ្នាហើយក៏បានច្រើនជាងប្រព័ន្ធផ្សេងៗដែរអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចំណាយ$1តែប៉ុណ្ណោះបងប្អូននឹងទទួលបានទៅ$350ហើយដែលមានសុពលភាពបាទរយៈពេល1អាទិត្យបាទគឺ7ថ្ងៃតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាចង់បដូរទឹកប្រាក់នេះគឺបងប្អូនទាំងអស់គ្នាអាចចូលនៅកន្លែង call បានបាទយើងចុចលេខកូដរបស់វាគ្រាន់តែបងប្អូនទាំងអស់គ្នាចុច1800បាទ1800មកហើយបន្ទាប់មកផ្កាយបាទផ្កាយហើយនឹង881បាទហើយផ្កាយទៀតមកបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ Seatel បងប្អូនទាំងអស់គ្នាគឺអត់មានទ្រង់ជ្រូកទេគឺគេប្រើផ្កាយទាំងអស់អញ្ចឹងគឺ1800បាទផ្កាយ881ផ្កាយទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាចុចបញ្ជូនមកបងប្អូនទាំងអស់គ្នាគឺបងប្អូនទាំងអស់គ្នានឹងអាចភ្ជាប់បានហើយបាទគឺការដូរលុយរបស់បងប្អូនគឺបានជោគជ័យតែម្ដងគ្រាន់តែចុចបញ្ជូនទៅគឺដូរបាន$350តែម្ដងហើយសម្រាប់ពីបងប្អូនទាំងអស់គ្នាបាទពីបងប្អូនទាំងអស់គ្នាដូរទឹកប្រាក់នេះហើយបងប្អូនទាំងអស់គ្នាចង់ឆែកទឹកប្រាក់របស់បងប្អូនគឺបងប្អូនទាំងអស់គ្នាអាចឆែកទឹកប្រាក់របស់បងប្អូនបានគឺ1800បាទ1800ហើយផ្កាយហើយនឹងលេខ11ហើយផ្កាយទៀតបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាចុចបញ្ជូនមកគឺបងប្អូនទាំងអស់គ្នានឹងអាចឆែកទឹកប្រាក់បងប្អូនបានហើយតើសល់ចំនួនប៉ុន្មានបាទអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាគាត់ប្រើ Seatel ហើយអត់ដឹងថាបដូរបែបម៉េចពីព្រោះ Seatel វាមាន$1គឺបងប្អូនចង់បដូរជាលក្ខណៈជាលុយក៏បានបាទសម្រាប់លេងអ៊ីនធឺណិតក៏បានឬក៏បងប្អូន$1ហ្នឹងចង់ដូរទៅបាន10GB បាទដូរទៅជាលក្ខណៈអ៊ីនធឺណិតសុទ្ធក៏បានដែរបងប្អូនទាំងអស់គ្នាគឺវាមានជំរើសបាទហើយសម្រាប់ Seatel គឺដូរបានចំនួនច្រើនណាបងប្អូនទាំងអស់គ្នាបាទមិនថាលុយហើយនឹងអ៊ីនធឺណិតទេគឺយើងដូរបានចំនួនច្រើនជាងប្រព័ន្ធផ្សេងៗទាំងអស់បាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាបានប្រើ Seatel ហើយប្រកាសជាដឹងថាអ៊ីនធឺណិតវាលឿនយ៉ាងម៉េចហើយតែសម្រាប់ខេត្តតាមបណ្ដាខេត្តឆ្ងាយខ្ញុំអត់ដឹងថាអ៊ីនធឺណិតវាដើរលឿនអត់ទេបាទសម្រាប់នៅក្នុងក្រុងដែរឬក្បែរក្រុងបងប្អូនទាំងអស់គ្នាគឺលឿនមែនតើបាទហើយក៏អរគុណច្រើនដែរសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង VTUBE របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ